ជំរាបសួរលោកបណ្ឌិតច័ន្ទសំណត់បាទសូមជំរាបសួរលោកសុក្រិតលោកបណ្ឌិតកាលពីសប្តាហ៍មុនលោកបានមានប្រសាសន៍ថាលោកចង់ធ្វើសំណើមួយចំពោះច្បាប់ទំនិញសូនៃពាក្យកម្លាយឧទាហរណ៍ពាក្យថាដំណាំដែលមកពីពាក្យថាដាំតើត្រូវសរសេរថាដដាសអមណដាសអមឬក៏ដដាសអមណដាសអមបាទពាក្យដាំហ្នឹងយើងគប់កម្លាយវាតាមផ្នត់អមណទៅនេះយើងប្រើអមណអញ្ចឹងដាំដាក់អមណបូកនឹងផ្នត់ជែកអមណទៅវាបានទៅជាដំណាំវាសួរហេតុអីបានយើងជេរនឹងអមណថានេះដោយសារពួកដាំនេះដកឬដាំនេះវាមានព្យញ្ជនៈផងវាជាពួកអអញ្ចឹងផ្នត់របស់យើងប្រើអមណពីព្រោះណក៏ជាពួកអដែរឃើញទេអញ្ចឹងដំណាំចំណាំក៏យើងសេនឹងណដែរចំណាំមកពីពាក្យចាំយើងបត់ជាមួយនឹងផ្នត់ជែកអមណទៅយើងទទួលបានចំណាំដែលយើងត្រូវសរសេរជាមួយនឹងណទុយទៅវិញដោយគំនូអញ្ចឹងតែយើងត្រូវសរសេរនឹងណឬនឹងណសេនឹងណអត់អីខុសទេបាទពីព្រោះទិញចូលបានប៉ុន្តែយើងមិនអនុញ្ញាតទេយើងឲ្យសរសេរជាមួយនឹងណហេតុអីពីព្រោះពាក្យគំនូគឺយើងបានមកអំពីពាក្យគូពាក្យគូនេះយើងបូកជាមួយនឹងផ្នត់យើងកុំដាក់ផ្នត់អមណយើងត្រូវដាក់អមណហេតុនេះបានយើងដាក់អមណពីព្រោះពាក្យគូនេះគូនេះវាជាព្យញ្ជនៈពួកអូអញ្ចឹងយើងកុំប្រើអមណដែលណជាពួកអូយើងត្រូវតែប្រើអមណដែលណគឺជាពួកអូដែរដូច្នេះគូបូកជាមួយនឹងអមណវាបានទៅជាគុំនូអញ្ចឹងប្រព័ន្ធនៃគោលការណ៍មួយដែលខ្ញុំបានចែងថាគោលការណ៍អាស្រ័យទៅលើរឿងនេះឬពួកអគឺយើងត្រូវតែសេអំណកម្លាយពាក្យដោយប្រើផ្នត់ចែកអំណបើមិនជាឬពួកអូយើងត្រូវតែប្រើផ្នត់របស់យើងអំណហើយគោលការណ៍នេះខ្ញុំបានបោះពុំនៅក្នុងសៀវភៅមួយដែលខ្ញុំមានចំណងជើងថាបង្កើតពាក្យកម្ចីពាក្យនិងបំរើបំរាស់ពាក្យខ្ញុំបានបោះពុំរួចហើយក្នុងរយៈពេល2ឆ្នាំមុននេះហើយមានបានជាការផ្សព្វផ្សាយហើយខ្ញុំជឿជាក់ថាមានការគ្រប់គ្រងសម្បំណាស់អំពីបញ្ហានេះបាទពីព្រោះទី1យើងបានអនុវត្តនៅក្នុងគោលការណ៍មួយដែលយើងជៀសវាងទំនិញសូដែលជាចំណុចរសើបដល់ថ្ងៃនេះផងហើយមួយទៀតយើងបានផ្អែកទៅជាមួយនឹងលក្ខណៈដែលមានចែងនៅក្នុងវចនានុក្រមសម្ដេចចក្ររាជជួនណាទៀតអញ្ចឹងជាការសង្យោគ2យើងអាចធ្វើសម្បត្តិរៀនបោះចោលបន្តិចទៅអំពីទំនិញសូហើយយើងខិតមកងាកមករកសំណេរមួយដែលមានលក្ខណៈដូចនៅក្នុងវចនានុក្រមសម្ដេចចក្ររាជជួនណាក៏មិនតែយើងមានគេហៅថាអំណះអំណាងដល់តលហីកយ៉ាងច្បាស់លាស់អំពីការបោះបង់ចោលក្នុងចំណុចជំនាញចូលផងហើយជាមួយនឹងមិនមែនបោះចោលទាំងស្រុងទេណាបាទបោះចោលតែចំណុចរឿងកម្លាយតាមផ្នែកអំណោទៅប៉ុណ្្នឹងទេចំណុចដទៃទៀតខ្ញុំនឹងនិយាយនៅពេលក្រោយហើយនឹងបកស្រាយក្បោះក្បាយថាវាត្រូវតែមានសារៈសំខាន់នៅក្នុងវិស័យខ្មែរតែត្រង់ចំណុចនេះទៅចោលវាបង្កើតឲ្យមានសម្ដីដែលមិនមានប្រកបដីភាពនឹងបានខ្ញុំថាឲ្យទុកមួយអន្លើហើយយើងងាកមករកគោលការណ៍អាស្រ័យឬដោយផ្អែកទៅលើមូលភេទ OO របស់ខ្មែរយើងវិញបើអនុវត្តបែបនេះបានគឺយើងមានក្បួនខ្នាតរបស់យើងមួយងាយចងចាំហើយសំណេរនៃពាក្យកម្លាយរបស់យើងនឹងចរិតទៅក្នុងក្បួនខ្នាតមួយដែលមានសង្កត់ទៅភាពទៅនឹងគោលការណ៍ប្រកបសូរតាមបែបខ្មែរផងងាយស្រួលនៅក្នុងសំណេរពាក្យរបស់យើងផងហើយទន្ទឹមនឹងយើងបានដោះស្រាយអំពីបញ្ហាខាងផ្នែកអក្សរាវិរុទ្ធទៀតអញ្ចឹងខ្ញុំយល់ឃើញថាវាជាចំណុចមួយដ៏ល្អសម្រាប់ខ្មែរយើងបាទចំណែកវាថាពាក្យដតីទៀតតែមិនមែនជាពាក្យកម្លាយទេគឺពាក្យត្រឡាចវាអត់មានคล้ายមកពីពាក្យលាចទេហើយក៏មិនមកពាក្យឡាចដែរអញ្ចឹងត្រឡាចនេះគឺជាពាក្យដែលជាឈ្មោះរបស់ផ្លែរុក្ខជាតិតម្លែមួយប្រភេទហ្នឹងគឺយើងអត់អនុវត្តទំនាញចូលទេយើងក៏អត់ផ្អែកទៅលើគោលការណ៍ឬដែរយើងសរសេរទៅតាមគោលការណ៍ប្រកបសូររបស់យើងគោលគឺជាតជាងរោត្រហើយឡដាក់ស្រអាឡាអញ្ចឹងឡាចត្រឡាចសរសេរបែបហ្នឹងតែម្ដងខ្ញុំទៅសេត្រលាចអន្តរឡាចអានឹងមិនត្រូវទេទោះបីជាគោលការណ៍ទំនិញចូលអាចអនុញ្ញាតឲ្យយើងសេបែបនោះក៏បានក៏ដោយចោះតែយើងមិនត្រូវសរសេរទេខ្ញុំលើកឧទាហរណ៍មួយដូចពាក្យត្រឡប់មកយ៉ាងត្រឡប់មកវិញត្រឡប់នេះបើយើងមើលនៅក្នុងសភៅក្រសួងអប់រំយុវជននិងកីឡាសប្តាហ៍នេះគេសេត្រឡប់មានតែមួយទេគឺតជើងរោលោនិងបបន្តគោលគឺបើយើងញែកចេញទៅគឺត្រមួយលុបមួយប៉ុន្តែគេអនុវត្តទំនិញចូលបានទៅជាត្រឡប់ហើយបើយើងបើកវចនានុក្រមសម្ដេចចក្ររាជជួនណាតវិញលោកអនុញ្ញាតឲ្យសេទាំងពីរតជើងរោលោនឹងបមិនតក់ក៏បានតជើងរោលនឹងបមិនតក់ក៏បានលោកអនុញ្ញាតឲ្យសេទាំងពីរនេះអញ្ចឹងបានន័យថាទាំងសម្ដេចចក្ររាជជួនណាតទាំងក្រសួងអប់រំយុវជនកីឡាមិនបានពុតចោលចំណេតាមបែបទំនិញចូលទេប៉ុន្តែចំពោះខ្ញុំវិញ ខ្ញុំ មាន ការ ពិចារណា មួយ ខុស ពី ព្រំដែន នៃ អ្នក ទាំង ពីរ ខាង លើ អូន គឺ ខ្ញុំ យល់ ឃើញ ថា ពាក្យ ត្រឡប់ មិន មែន មក ពី ពាក្យ លុប ទេ វា មក ពី ពាក្យ ឡប់ ដូច យើង ថា ខ្ញុំ ដើរ បាន ពាក់ កណ្ដាល ផ្លូវ ទៅ គេ ហៅ ខ្ញុំ ឡប់ មក វិញ ចឹង អា ឡប់ មក វិញ មាន ន័យ ថា បក វិល មក កន្លែង ដើម វិញ ហ្នឹង ឬ ផង វា គឺ ឡប់ ដូច្នេះ ត្រឡប់ វា ឆ្លៃ ជាង ពី ពាក្យ ឡប់ ហេតុ នេះ ត្រូវ តែ សរសេរ នឹង ឡ